ឹកដៃស្ពឹកជើងកាហាយបាត់ដៃបាត់ជើងនឹងអស់រយៈ3ឆ្នាំកន្លងមកហើយខ្ញុំប្រើថ្នាំសពបែបសពយ៉ាងហើយឈឺលទ្ធភាពនឹងវាលែងចង់នេះហើយលែងថាចង់រស់ចង់ជាទៀតហ្នឹងចង់ថាមានផ្លូវតែមួយទេបើថ្នាំអីក៏វាអំបត្តិថ្នាំអីក៏អំបត្តិតែខ្ញុំមកប្រើលទ្ធផលហ្នឹងនេះទៅអស់តែ10គ្រាប់ឯងខ្ញុំដឹងក្នុងខ្លួនខ្ញុំហ្មងមានកម្លាំងមានកំហែងដើរបានពីមុនខ្ញុំដើរបានឯដើរ4-10ម៉ែត្រខ្ញុំចុកជើងអង្គុយឈរក៏បានឯបើគ្រាន់ថាយើងវាមិនទាន់អស់ទាំងអស់ទេអាចិត្តស្ពឹកនៅបន្តិចតែបើកាហាយបាត់ឯបើចិត្តស្ពឹកនឹងជើងខ្ញុំមកខាងខាងឆ្វេងនៅបន្តិចទេបើអាស្ដាំនេះចង់បាត់ហើយបានតែខ្ញុំជឿរឿងត្រាំនឹងចាំបានខ្ញុំប្រាប់បងប្អូនយើងសាក្រោយបើអ្នកណាមានអាការៈដូចខ្ញុំនឹងស្ពឹកដៃស្ពឹកជើងកាហាយបាត់ដៃបាត់ជើងជាវយកទៅអត់ខុសទេឆ្នាំនេះខ្ញុំត្រូវនឹងឆ្នាំនឹងហើយត្រូវនឹងផលិតផលនឹងហើយប៉ាកែមែនអត់ខុសទេបងមុនដាក់រួចណាដាក់តន់ជើងតន់ដៃសាច់ភ្លឺជើងឲ្យចុកអស់ហើយដល់ឥឡូវលែងអីបាទខ្ញុំថាខ្ញុំរស់ឡើងវិញហើយបានឆ្នាំនេះវិញប្រើឆ្នាំអស់សពបែបយ៉ាងហើយប្រើអត់ត្រូវដល់ឆ្នាំនេះខ្ញុំប្រើបានតែ10គ្រាប់ខ្ញុំដឹងខ្លួនខ្ញុំលៀមមិនដបងខ្ញុំដឹងតែខ្លួនខ្ញុំដេកបានលែងអសេះអសោះក្នុងខ្លួនណាបាទដល់លែងអសេះអខ្លោះអសេះអសោះហ្នឹងទៅដូចវាអាបាតជើងកាហាយរត់ដល់ខ្ញុំត្រាំទឹកហើយដល់រួចត្រាំទឹកកោហើយដល់ឥឡូវលែងត្រាំវាលែងក្តៅហើយបាទធម្មតាវិញបាទធម្មតាឡើងវិញឥឡូវពាក់ស្បែកជើងអីធម្មតាពាក់បាច់ជើងបានវិញទៅពាក់បាត់តាអត់បានណាកាហាយហ្មងពាក់ទៅចង់ដឹងមើលរត់ដល់ខ្ញុំធ្លាប់ពាក់ហាត់ប្រាណណាពាក់បាត់តាខ្ញុំដល់ហាត់ប្រាណទៅមកទៅមកពាក់អត់បានព្រោះខ្ញុំវាមានអាការៈរោគវាទឹកនោមផ្អែមផងខ្ញុំចេញតបៅបាត់ជើងចេញតបៅជើងឥឡូវជើងខ្ញុំជាជាអលីងបាត់នឹងអាបាត់អាឈឺចុកចាប់ក្នុងតាមសរសៃនឹងបាត់អាសរសៃជើងខ្ញុំនឹងខ្នងជើងលោតមកឈឺទុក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 ឈឺទ្រាំអត់បានអូនមកយប់ទ្រាំអត់បាននេះបន់ឲ្យតែភ្លឺអង្គទៅពេទ្យដល់ឥឡូវខ្ញុំលេបថ្នាំនឹងទៅបាត់អស់អលីងទៅណាអាអាខ្ញាក់ខ្ញាក់នោះក៏បាត់ដែរណាពីដើមនៅមកសបកនឹងខ្ញាក់មកឆៅទៅមកសបកនឹងខ្ញាក់មកសៅដូចលោតសៅលោតមកហើយដល់ពេលខ្ញុំលេបថ្នាំនឹងទៅមានអីពីមុនចំណាយច្រើនទេលោកពូអេអូនចំណាយអស់ច្រើនណាបើគិតទៅអាប្រមាណក៏មានអា100ក៏មានអា50ម៉ឺនក៏មានអា40ម៉ឺនក៏មានបន្តបន្តគ្នារហូតតែមកចុងក្រោយនឹងជានឹងនឹងបានថាយើងរកអត់ដឹងបាទយើងអត់ដឹងមុខឆ្នាំចេះតែថានេះថានោះត្រូវទៅតាមគេទៅនេះត្រូវទៅតាមគេទៅបានថាចឹងទៅឆ្នាំអស់ច្រើនឆ្នាំខ្មែរទាំងឆ្នាំពេទ្យអីក៏ដូចឆ្នាំពេទ្យក៏ដោយគ្រប់បែបយ៉ាងអូនអូហើយកុំចង់សបកស្ដៅល្វីងប៉ុណ្ណាក៏ដោយបើថាបាទសបកស្ដៅល្វីងទៅគេបុកដូចគេដាក់ទឹកឲ្យផឹកក៏ដោយហើយអាគេយកស្លឹកវាមកឲ្យម៉ត់ឲ្យឡើងខៀវដាក់ឲ្យអត់ទៅហើមដាក់ទៅនៅនៅដល់មកត្រូវទៅអាថ្នាំគេស្រួលលេបចង្ហមមកត្រូវអាថ្នាំគេស្រួលលេបចង្ហមហើយដល់លេបត្រូវអត់ចង់ហ៊ានលេបអស់ច្រើនពេកលឹមក្រោបខ្លាចអស់អ្ហ៎ឡើងអីខ្ញុំឡើងអីមិនតាខ្ញុំឡើងអីចឹង